តើគ្រឹះបវត្តស័តអាចចាក់សាក់បានដែរឬទេនេះគឺជាសំណួរដ៏ពេញនិយមសម្រាប់គ្រឹះបវត្តស័តនៅពេលបច្ចុប្បន្ននេះតោះយើងនឹងមើលអត្ថបទនេះទាំងអស់គ្នាតើគ្រឹះបវត្តស័តអាចចាក់សាក់បានដែរឬទេ នៅសពថ្ងៃនេះការចាក់សាក់មានការពេញនិយមណាស់គ្រប់ទិសទីកន្លែងជាច្រើនលើពិភពលោកថ្មីថ្មីនេះមិនចំនួនមនុស្សដែលចាក់សាក់ក៏បានការឡាងជាច្រើនផងដែរការសាក់សាក់ការចាក់សាក់លេងលំអៀងទៅរកជនដែលចូលចិត្តប្រព្រឹត្តអំពើអក្រក់ឬក៏អ្នកបាសបោទៀតហើយគេនៃប្រវត្តិសាស្ត្រនៃការបាសបោគេរាប់បញ្ចូលជាមួយនឹងការចាក់សាក់ក៏បានកាត់ឡើងក៏បានចាប់ដើមសាបសូនខ្លះខ្លះដែរ ព្រះគម្ពីរសញ្ញាថ្មីបានលើកឡើងនៅចំណុចអ្វីតកតងនៅថាតើអ្នកជឿព្រះយេស៊ូគួឬក៏មិនគួចាក់ស័កនោះទេដូច្នេះយើងមិនអាចលើកឡើងថាការចាក់ស័កគឺជាអំពើបាបបានដែរដោយសារព្រះបន្ទូលមានពីភាពស្ញប់ស្ញែងនោះការចាក់ស័កធ្លាក់ក្រំក្រំទូសនា poor ប្រផេះដូច្នេះតកតងនៅចំណុចនេះអ្នកជឿគួរប្រោសប្រាសការដឹងជាក់ច្បាស់ចិត្តរបស់ខ្លួន ハイគោរពអ្នកដែលតំណងជាមានការដឹងជាក់ក្នុងចិត្តខុសកខគ្នាខាងក្រោមនេះគឺជាគលការទូទៅមួយចំនួនដកស្រង់ចេញពីព្រះកម្ពីដែលលោកអ្នកអាយុទៅប្រាប្រតតោងតន្នការចាក់សាក់ព្រះកម្ពីបានបង្កប់ឲ្យកូនកូនគោរពនិងស្ដាប់បង្កប់តាមឪពុកម្ដាយរបស់ខ្លួននៅក្នុងព្រះកម្ពីអេពីសូចំពុខ6ខ1ដល់ខ2ប្រសិនបើក្មេងដែលបន្តគ្រប់អាយុម្នាក់ចាក់សាក់ ដោយទាស់ប្រឆាំងជាមួយនឹងសេចក្តីប្រាថ្នារបស់អព្ភបដាយខ្លួននោះគាត់មិនអាចយកព្រះគម្ពីរមកគ្រប់គ្រងគំនិតរបស់ខ្លួនបានទេការចាក់សាក់ដែលជាលទ្ធផលនៃការបះបោរគឺជាអំពើបាបការតែងខ្លួនបែបខាងក្រៅមិនសូវមានសារសំខាន់ដូចនឹងការលូតលាស់ខាងឯកាតែងលក្ខណ៍បាំងក្នុងចិត្តនោះទេហើយក៏មិនគួរជាចំណុចផ្ដោតរបស់គ្រឹះបុរសសាដែរនៅក្នុងមួយពេត្រុសចំពុក3ខ3ដល់ខ4 បកគោដែលប្រាថ្នាចង់ចាក់សាក់ដើម្បីបង្កាល់ឲ្យមានចំណាប់អារម្មណ៍លើខ្លួនឯងឲ្យគេសរសើរគឺជាបកគោដែលពេញទៅដោយការអបប្រយោជន៍ហើយក៏ការបដោតទៅលើខ្លួនឯងក្នុងបែបជាអំពើបាបទៀតផងព្រះជាម្ចាស់តុតឃើញដឹងចិត្តហើយចំណុចដែលជំរុញឲ្យយើងធ្វើអ្វីមួយក៏យើងគួរធ្វើវាឡើងដើម្បីជាការឆ្ល្វាយស្រីល្អទៅកាន់ទ្រង់ដែរនៅក្នុងព្រះគម្ពីរ1កូរិនថូជំពូក10ខ31 ការជំរុញចិត្តក្នុងការចាក់សាក់ដើម្បីឲ្យចោះសម្រុងនឹងគេឬក៏ឲ្យមានភាពខុសផ្លាច់ពីគេล่ะក៏ខ្វះមិនដល់ស្រីល្អនៃព្រះដែរការទាំងអស់នោះក៏ខ្វះមិនដល់ស្រីល្អនៃព្រះដែរការចាក់សាក់ផ្ទាល់ទំនងមិនមែនជាអំពើ ਬਾ ាប់ទេប៉ុន្តែការជំរុញចិត្តឲ្យចាក់សាក់អាចជាអំពើ ਬਾ ាប់ទាំងរូបកាយនិងប្រឡងរបស់យើងគឺត្រូវបានទទួលការប្រោសលោះឲ្យកោជីកម្មសិទ្ធិរបស់ព្រះជាចាដែរ រੂកាយអ្នកជឿគឺជាព្រះវិហាររបស់ព្រះវិញ្ញាណបរិស័ទនៅក្នុង1កូរិនថូចំពុះ6ខ19ដល់ខ20តាទ្រង់នឹងសពព្រះハរតេយ៉ាងដូចម្ដេចក្នុងការដែលក្នុងការកែកលព្រះវិហារនោះក្នុងកម្រិតណាមួយតាមានទំនុកបន្តដែលយើងមិនគួរឆ្លងកាត់ដែរនេះគឺជាចំណុចមួយនៃការឆ្លុបបញ្ចាំងរបស់បកគលរៀងរៀងខ្លួនហើយក៏ជាការអធិដ្ឋានដែលគាត់គួរមានភាពស្មោះត្រង់ដែរ យើងគឺជាទូតរបស់ព្រះគ្រីស្ទនាំសាររបស់ព្រះជាម្ចាស់ទៅកាន់ផែនដីនៅក្នុងព្រះគម្ពីរ2កូរិនថូជំពូក5ខ20ការចាក់សានិងបំពេញសារយ៉ាងដេចម្តេចហើយថាតើវិជាជំនួយឬក៏ជាការបង្រ வை ការធ្វើជាអ្នកដំណើររបស់ព្រះគ្រីស្ទនិងការផ្សាយដំណឹងល្អវិញអ្វីដែលមិនបានកើតឡើងពីជំនឿគឺជាអំពើបាបនៅក្នុងព្រះគម្ពីររ៉ូមជំពូក14ខ23ដូច្នេះ បគោលដែលសម្เร็จតថានឹងចះសាគួរតែមានការយល់ដឹងច្បាស់ក្នុងចិត្តឲ្យពិតប្រកបថានោះឯងគឺជាព្រះハរតៃរបស់ព្រះជាម្ចាស់សម្រាប់គាត់យើងមិនអាចដាច់ចិញពីការវិនិច្ឆ័យអំពីការចះសាដោយមិនពិនិត្យមើលអំពីក្រិតវិធិក្នុងព្រះគម្ពីរសញ្ញាជាតទៅទៅទៅនឹងការហាមប្រាមនោះបានទេគាត់មិនត្រូវឈោតស្ដេចដោយកាត់ទុបមនុស្សស្លាប់ឬសាក់ខ្លួនផងដែរ អាននេះជាព្រះយេហូវ៉ានៅក្នុងព្រះគម្ពីរលីវីវិណ័យជំពូក19ខ24ខគម្ពីរនេះมันបានលើកឡើងអំពីមូលហេតុតកតោងទៅនឹងការហាមប្រាមពីការចាក់សះនោះទេប៉ុន្តែវាទំនោមកម្ពីថាការចាក់សះគឺជាការអដវတ်របស់សាសនាคล้ายៗដែលពពន់ជាមួយនឹងការថ្វាយបង្គំរូបព្រះคล้ายៗនិងអបិជំនឿទំនោវវាពិតជារឿងសំខាន់ក្នុងការដែលអ្នកថ្វាយបង្គំរូបព្រះคล้ายៗ គួសម្គាល់លើស្បៃរបស់ខ្លួននៅឈ្មោះរបស់ព្រះក្លែងក្លាយឬក៏សញ្ញាសម្គាល់ក្នុងការថ្វាយចិត្តយុទៅកាន់ព្រះក្លែងក្លាយណាមួយផ្សេងទៀតព្រះជាម្ចាស់ទៀមទាបត្រាត្រៃរបស់ទ្រង់មានភ ীপ ខុសគេដោយដែលព្រះអង្គបានរំលឹកពួកគេក្នុងខដដានោះឯនេះជាព្រះយេហូវ៉ាជនអ៊ីស្រាអែលគឺជាកម្មសិទ្ធិរបស់ទ្រង់ពួកគេគឺជាស្នាមព្រះហស្ថដែលទ្រង់បង្កើត ដូចនេះពួកគេមិនគួរមានឈ្មោះរបស់ព្រះខ្លែងខ្លាយនៅលើរូការបស់ខ្លួនខណៈពេលដែលអ្នកជឿនៅក្នុងព្រះកម្ពីសញ្ញាថ្មីមិនស្ថិតនៅក្រោមក្រមក្រឹត្យវិន័យរបស់លោកមូសេនោះយើងអាចយកគោលការណ៍ដែរនៅក្នុងបញ្ញត្តិមួយនេះបានប្រសិនបើគ្រឹបបោអាសាទណាមេអ្នកជ្ររើសចាក់ស័ព្ទនោះគាត់មិនគួរធ្វើដោយមានអបិជម្រាឬក៏ចង់លើកឡើងទស្សនវិជ្ជានៃលោកកៃចេញពីទស្សនៈលោកកៃនេះឡើយសរុបសេចក្តីទៅ កច្ចៈសៈគឺមិនមែនជាអំពើបាបនោះទេវាគឺជាចំណុចនៃសេរីភាពរបស់គ្រឹះបួស័តហើយគូមានការណែនាំតាមរយៈកលការដែលមានការពឹងផ្អែកលើព្រះគម្ពីរនិងឬគល់ក្នុងការស្រឡាញ់